ជំរាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំសុកឡាយថ្ងៃនេះសូមលើកបង្ហាញពីអត្ថប្រយោជន៍ក្នុងការងូតទឹកក្តៅអញ្ចឹងសូមបងប្អូនអញ្ជើញទស្សនាវីដេអូ គួរតែសាកងូតទឹកក្តៅអ៊ុនៗលោមើលព្រោះមានគុណប្រយោជន៍ច្រើនចំពោះសុខភាពច្បាស់ណាស់ការងូតទឹកក្តៅអ៊ុនៗមិនត្រឹមតែជួយបំបាត់ការត្រជាក់ពីអាកាសធាតុនោះទេប៉ុន្តែការងូតទឹកក្តៅអ៊ុនៗមានអត្ថប្រយោជន៍ច្រើនណាស់ដល់រាងកាយដែលចំណុចល្អទាំងនោះមានដូចជា1ជួយឲ្យប្រព័ន្ធរបត់ឈាមដំណើរការបានល្អ2ជួយឲ្យសរសៃប្រសាទនិងសាច់ដុំបានសម្រាកហើយជួយកាត់បន្ថយភាពរឹងនៃសន្លាក់និងសាច់ដុំ3ជួយប្រព័ន្ធដង្ហើមដំណើរការបានល្អកាត់បន្ថយជំងឺផ្តាសាយនិងក្អកមានស្លេះព្រោះការងូតទឹកក្តៅនឹងជួយបើកផ្លូវដង្ហើមធ្វើឲ្យដកដង្ហើមស្រួលជាងមុន4កាត់បន្ថយការកើតមុនដោយសារតែទឹកក្តៅជួយធ្វើឲ្យរញើសបើកចំហធំអាចសម្អាតភាពកខ្វក់និងខ្លាញ់ដែលមានក្នុងរញើសបានស្អាតល្អ5ជួយបំបាត់ភាពតានតឹងកាត់បន្ថយភាពហត់នឿយជួយឲ្យអ្នកមានអារម្មណ៍ថាស្រួលខ្លួននិងធ្វើឲ្យគេងលក់ស្រួល